គុណមីថ្ងៃនៅកតរឹងធ្វើបុណ្យរំលឹងហេតុពីប្រកាសដែលព្រះសម្ពុនវិសន្ធ័យថ្លាមានកាងរស់ណាសង្គ្រោះសានឡងមេកាងគុណមីប្រជុំសាវៀងសន្និបាតជានៃព្រះមានចងប្រកបដោយអង្គសង្ច្រានកូកងឆ្លងផនចាលោកមិនមានអាល័យមេកាងគុណមីថ្ងៃព្រះសាស្តាត្រង់ត្រាងវាចាមិនមានតំបីតាមនៅអាយុតំថានុន័យក៏ក្រៅផែនដី10000ចក្រវាលមេកាងគុណមីមានហេតុផ្លែផ្លែចំតែចំណៃមានក្នុងព្រះត្រាយំដោយព្រះគុណនៃព្រះតាមាតាមគុណនោះណាកុលាកៃលែងមេកាងគុណមីមានចិត្តសន្តិអាចារ្យថាគុណជាសរងកាសែជាទីពេលព្រះរបស់ព្រះនិមិត្តនេះ
ឯងទៅមើលរមៃឆាន់ណារីអត់ទេណាតើអីក៏អីទៅឬមិនទៅអីក៏ដូចជាទៅទាំងឯងដល់ទៅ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 
គឺដកដង្ហើមចេញអើដកដង្ហើមចេញអត្មាអញនឹងប្រព័ន្ធនៅកាយសង្ខារគឺដកដង្ហើមចូលទៅតាមការចូលទៅទៅអោយប្រសាអើដកដង្ហើមចូលអត្មាឯងដូចជាអ្នកប្រមាថដោយកាយសង្ខារគឺដកដង្ហើមចេញទៅដកដង្ហើមចេញអត្មាឯង